ដល់ពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel Create Money Online អូខេដោយសារតែបាត់មុខខ្ញុំមករយៈទៀតហើយអ្នកទាំងគ្នាអញ្ចឹងខ្ញុំខ្លាចបងប្អូនទាំងគ្នានឹងភ្លេចមុខមាត់ខ្ញុំអញ្ចឹងណាអូខេឥឡូវបានត្រឡប់មកវិញហើយគឺអត់មានជាមួយកម្មវិធីអីទេថ្ងៃនេះគ្រាន់ចង់បង្ហាញបងប្អូនទាំងគ្នាអំពីរបៀបបង្កើតកាបូបលុយសម្រាប់ដកលុយអនឡាញអញ្ចឹងណាគឺកាបូបលុយ Payeer អ្នកទាំងគ្នាគឺឥឡូវមួយរយៈហ្នឹងគឺមានបណ្ដាបងប្អូនមួយចំនួនធំដែលគាត់រកលុយតាមរយៈ game online អញ្ចឹងណាអូខេគឺគាត់ត្រូវការកាបូបលុយអញ្ចឹងណាអ្នកទាំងគ្នាអូខេគឺអ្នកទាំងគ្នាអាចធ្វើការបង្កើតកាបូបលុយ Payeer បានគឺអ្នកទាំងគ្នាគ្រាន់តែចូលមកមើលជាមួយនឹងវីដេអូមួយនឹងទាំងគ្នាអូខេគឺងាយស្រួលទេពីរបៀបបង្កើតអញ្ចឹងណាអូខេអញ្ចឹងមុននឹងចូលទៅកាន់ជាមួយនឹងវីដេអូមួយនឹងសូមពើបងប្អូនទាំងគ្នាជួយគាំទ្រម្នាក់មួយទៅដើម្បីយើងទទួលបាននៅវីដេអូនៃការចែកមេលេខថ្មីថ្មីទៀតអញ្ចឹងណាអូខេតោះឥឡូវយើងទៅមើលទាំងគ្នាយើងចូលទៅកាន់ Play Store ដើម្បីដំឡើងជាមួយនឹងកាបូបលុយមួយនឹងអូខេគឺបងប្អូនទាំងគ្នាចូលមកកាន់ Play Store ហើយគឺអ្នកទាំងគ្នាអាចធ្វើការ search ជាមួយនឹងឈ្មោះកាបូបលុយ Payeer មួយនឹងទៅហើយអ្នកទាំងគ្នាដំឡើងវាទៅដោយសារតែខ្ញុំបានដំឡើង app មួយនឹងរួចអញ្ចឹងខ្ញុំអត់ត្រូវការដំឡើងទៀតទេអូខេជាមួយនឹងកាបូបលុយមួយនឹងគឺយើងអាចផ្ទុកលុយ game online បានដែលយើងអាចរកលុយបានពី game អញ្ចឹងណាអូខេគឺយើងអាចធ្វើការរកមកគឺយើងអាចធ្វើការវេមកកាន់កាបូបលុយមួយណាក៏បានដែរសំខាន់ហើយយើងមានជាមួយលុយក្នុងនឹងអញ្ចឹងណាអូខេសម្រាប់អ្នកថ្មីអីវ៉ាន់ហ្នឹងដែលគាត់ចង់ដឹងជាមួយនឹងកាបូបលុយហ្នឹងតើគេប្រើយ៉ាងម៉េចគឺអ្នកទាំងគ្នាកុំភ្លេចតាមដាននៅវីដេអូមួយនឹងចប់អូខេនឹងដឹងពីរបៀបប្រើជាមួយនឹងកាបូបលុយមួយហ្នឹងតើគេប្រើលក្ខណៈបែបណាហើយគេប្រើនៅពេលណាដែលយើងប្រើបានអញ្ចឹងណាអូខេឥឡូវបងប្អូនទាំងគ្នាអាចចុចចូលទៅក្នុងកាបូបលុយមួយនឹងទៅគឺអ្នកទាំងគ្នាត្រូវតែរងចាំតិចទៅគឺវានឹងដាឲ្យអ្នកទាំងគ្នាអញ្ចឹងគឺខ្ញុំអត់បានធ្វើការអាប់ដេតជូនអ្នកទាំងគ្នាទេហើយពីនេះអូខេគឺវាលោតមកពីតម្រងនេះបានន័យថាខាងលើដែលខ្ញុំគូសហ្នឹងគឺអ្នកទាំងគ្នាធ្លាប់ចោះឈ្មោះជាមួយនឹងកាបូបលុយមួយនឹងហើយខាងក្រោមមួយនេះគឺអ្នកទាំងគ្នាហ្នឹងមិនធ្លាប់បានចោះឈ្មោះជាមួយនឹងកាបូបលុយមួយនឹងទេโอเคគឺអ្នកទាំងគ្នាដែលធ្លាប់បានចុះឈ្មោះអ្នកទាំងគ្នាគាត់ចុច log in ចូលទៅគឺអ្នកទាំងគ្នាអាចធ្វើការចូលបានហើយអញ្ចឹងសម្រាប់អ្នកដែលថ្មីដែលគាត់អត់ទាន់មានជាមួយនឹងកាបូបលុយហ្នឹងគឺគាត់ត្រូវចុចខាងក្រោមគាត់ចង់និយាយថាមិនអាចចុចខាងលើបានទេដោយសារគាត់អត់ទាន់មានជាមួយនឹងគណនីហ្នឹងទេโอเคឥឡូវយើងចុចខាងក្រោមទាំងគ្នាដើម្បីធ្វើការចុះឈ្មោះហើយអ្នកទាំងគ្នាគ្រាន់តែscroll យ៉ាងម៉េចឬក៏មិនបាច់ scroll បានគ្នាអ្នកនរអាចចុចនៅចំណុចនេះអូខេគឺចុចនៅចំណុចដែលខ្ញុំគ្រីសហ្នឹងគឺអ្នកនរចុចទៅលើនឹងមួយទៅគឺវានឹងដើរចូលទៅឲ្យអ្នកនរតែម្ដងអញ្ចឹងគឺយើងត្រូវរង់ចាំអូខេគឺអ្នកនរចូលមកដល់កន្លែងនេះហើយគឺមានជាមួយនឹងតម្រងរបស់គេដែលគេបង្ហាញអ្នកនរអញ្ចឹងអ្នកនរមិនបាច់ចុចអីច្រើនទេអ្នកនរចុចទៅតាមខ្ញុំទៅគ្រីសនៅខាងក្រោមហ្នឹងហើយយើងចុចពាក្យខាងលើទៅអូខេគឺវាមានជាមួយលុតសា4ខ្ទង់បានន័យថាលេខកូដ4ខ្ទង់ចូលមកកាន់ចង់និយាយថាចូលមកកាន់នេះទូរស័ព្ទដៃអ្នកនរអគ្នាអញ្ចឹងអ្នកនរអគ្នាអូខេហ្នឹងហើយអធិស្ស្រ័យគឺលេខកូដឡៃនេះគឺលេខកូដនៃការចូលទៅក្នុងគណនីនឹងអញ្ចឹងណាច្រឡំគេផ្ញើសារមកអូខេគឺអ្នកនរអគ្នាអាចធ្វើការបង្កើតបានដោយសារឡៃនឹងគេឲ្យអ្នកនរអគ្នាបង្កើតខ្លួនឯងទេគឺអ្នកទាំងគ្នាដាក់លេខអីក៏ដាក់ទៅលេខ4ខ្ទង់អូខេសម្រាប់យើងចូលទៅក្នុងគណនីមួយនឹងអញ្ចឹងណានៅពេលបងប្អូនទាំងគ្នាចូលត្រូវទៅវាយលេខកូដហ្នឹងទើបវាដោះស្ដារឲ្យអ្នកទាំងគ្នាចូលទៅក្នុងគណនីមួយនឹងតែឥឡូវយើងធ្វើការដាក់ទាំងអស់គ្នាអូខេនៅពេលអ្នកទាំងគ្នាដាក់អញ្ចឹងហើយអ្នកទាំងគ្នាអាចចុចអក្សរពណ៌ខៀវនេះបានហើយអ្នកទាំងគ្នាចុចវាម្ដងទៀតទៅអូខេយើងចុចconfirm ទៅហើយកន្លែងនេះគឺអ្នកទាំងគ្នាអាចធ្វើការ scan កញ្ចក់ដៃបានហើយគឺយើងមិនបាច់ធ្វើការនេះចឹងណាអូខេគឺយើងមិនបាច់ធ្វើការវាយចឹងគឺអ្នកទាំងគ្នាអាចធ្វើការ scan កញ្ចក់ដៃបានបានន័យថាគឺយើងនៅពេលដែលយើងចោគឺយើងធ្វើការ scan កញ្ចក់ដៃហើយយើងចុចដានខាងក្រោមទៅហើយកាបូបលុយរបស់យើងគឺនៃការបង្កើតគឺមានតែប៉ុណ្ណឹងគឺអត់មានអីបាក់ទេហើយនៅក្នុងហ្នឹងគឺគេប្រើជាមួយនឹង
កញ្ចប់លុយបានន័យថាកញ្ចប់ទឹកលុយដូចជាលុយរូលុយដុល្លារ Bitcoin អីវ៉ាន់ហ្នឹងគឺវាមាននៅក្នុងនឹងទាំងអស់សម្រាប់បងប្អូនបងប្អូនចង់និយាយថាចង់ដាក់លុយឬក៏ចង់ផ្ទេរលុយមកកាន់កាបូបលុយមួយនឹងអញ្ចឹងណាសម្រាប់យើងធ្វើការប្រើប្រាស់អូខេហ្នឹងហើយអញ្ចឹងគឺកាបូបលុយដែលយើងនៃការបង្កើតដបងអញ្ចឹងគឺអ្នកទាំងអស់គ្នាអត់មានលុយទេនៅចំណុចកន្លែងនេះគឺអ្នកទាំងអស់គ្នាអាចធ្វើការមើលបានហេតុអីបានខ្ញុំនិយាយអញ្ចឹងដោយសារតែយើងទំតែបង្កើតហើយយើងអត់មានជាមួយនឹងកន្លែងទឹកលុយទេហើយអ្នកទាំងអស់គ្នាអាចចុចមើលបានចង់និយាយថាចុចទៅមើលកាបូបលុយរបស់យើងតើគេប្រើមិនហ្នឹងហើយដូចជាកាបូបលុយ Payeer គឺភាគច្រើនគេប្រើទៅលើ website អ្នកទាំងអស់គ្នាប្រើទៅលើ website សម្រាប់នៃការដកលុយដូចជាលុយរូអីវ៉ាន់ហ្នឹងឬក៏ Bitcoin អីវ៉ាន់ហ្នឹងគឺអ្នកទាំងអស់គ្នាអាចប្រើដូចជាកាបូបលុយមួយនឹងបានគឺអ្នកទាំងអស់គ្នាអាចប្រើបានហើយកបបលុយមួយនេះគឺវាផ្ទុកបានច្រើនដូចជា Visa card ក៏យើងអាចធ្វើការ change តាម Payeer មួយនឹងផងដែរហើយគឺអ្នកទាំងអស់គ្នាអាចធ្វើការ change លុយតាមរយៈ Payeer បានដោយសារគេ support ជាមួយនឹង Visa card អូខេគឺគេ support អញ្ចឹងចំពោះបងប្អូនទាំងអស់គ្នាដែលប្រើជាមួយ Visa card គឺអ្នកទាំងអស់គ្នាអាចធ្វើការដកលុយមកចាយបានបានន័យថាដកលុយតាមរយៈ Payeerផ្ទេរពី Payeer ទៅវីសាកាតរបស់យើងយើងទុកទិញរបស់របរអីវ៉ាន់អនឡាញក៏បានសម្រាប់បងប្អូនទាំងគ្នាដែលអត់ចង់ធ្វើការដកអញ្ចឹងណាគឺយើងសម្រាប់ទុកទិញរបស់របរនៅក្នុងអនឡាញអញ្ចឹងគឺអ្នកទាំងគ្នាអាចធ្វើការរកលុយបានបានន័យថានៅពេលដែលអ្នកទាំងអស់គ្នារកលុយបាននៅចំណុចកន្លែងនេះគឺកន្លែងនេះមានលុយចាប់និយាយទៅចាប់ពី10ដុល្លារឬក៏20ដុល្លារដែលអ្នកទាំងអស់គ្នារកបាននៅក្នុងនឹងគឺអ្នកទាំងអស់គ្នាអាចធ្វើការឆេងបានអញ្ចឹងនៅពេលដែលខ្ញុំមានលុយគឺខ្ញុំនឹងធ្វើវីដេអូបន្តបន្តទៀតសម្រាប់បងប្អូនទាំងអស់គ្នាអាប់ដេតឲ្យបងប្អូនទាំងអស់គ្នាបានទស្សនាអូខេហ្នឹងហើយអញ្ចឹងជាមួយនឹងកាបូបលុយមួយហ្នឹងអូខេគឺសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ហើយអ្នកទាំងអស់គ្នានឹងចេះបង្កើតជាមួយនឹងកាបូបលុយមួយហ្នឹងហើយទៀតទៅគឺអ្នកទាំងអស់គ្នាអាចធ្វើការបង្កើតវាមួយទៅវាមិនមែនអត់ប្រយោជន៍ទេកាបូបលុយហ្នឹងគឺសម្រាប់បងប្អូនទាំងអស់គ្នាដែលចូលចិត្តរកលុយតាមរយៈ game online ឬក៏តាមរយៈ website អូខេនៅវីដេអូបន្ទាប់ទៀតគឺខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាពីរបៀបរកលុយតាម website ដែលយើងអាចធ្វើការឆេងលុយបានយើងធ្វើការរកលុយបានជាមួយនឹង website មួយហ្នឹងអូខេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជួយគាំទ្របានន័យថាជួយផ្ដល់កម្លាំងចិត្តឲ្យខ្ញុំអ្នកមួយដើម្បីខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូបន្តបន្តទៀតហើយប្រាប់នៅអ្វីដែលកម្មវិធីល្អល្អសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាលេងទៅអត់ខាតពេលវេលាបងប្អូនទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាអាចធ្វើការរកលុយបានយ៉ាងងាយហើយនឹងទទួលបានលុយច្រើនច្រើនទាំងអស់គ្នាតែម្ដងអូខេគឺជាមួយនឹងវីដេអូមួយហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេគឺខ្ញុំសូមបញ្ចប់ប៉ុណ្្នឹងហើយបើសិនជាមានកំហុសខុសឆ្គងឬក៏ខ្វះខាតនៃចំណុចណាក៏សូមអធិស្ឋានពីបងប្អូនទាំងអស់គ្នាផងដែរអូខេអញ្ចឹងជួបគ្នានៅវីដេអូបន្តទៀត